ជាតិប្រាន អាងអន់ដាត់នាងក្រលៀងបំភ័ន្ត ចិត្តក្បែរចិត្តពីលសាមានលាឋានស្នេហា និយាយពីអ្នកមានកំពូល អ្នកមានគ្មានអ្នកណាមានដូច មិនសោយអីយាយ មិនអត់ឯស្គាល់មុខអ្នកមានណា ក៏ប៉ុន្តែសប្ថ្ងៃមានអាឈ្នួលពីរអ្នកមកនៅជាមួយ ហាក់បីដូចជាមិនពេញចិត្តនៅជាមួយខ្ញុំសោះ។ ខ្ញុំសុកចិត្តចិញ្ចឹមវាបីបាច់ថែរក្សាវាឲ្យវារស់នៅជាមួយយើង ព្រោះវាមានការចេះដឹងតិចតួចដែរ។ អឺអាកុយ ហើយនៅសងំអីនោះអាកុយ ហ៎? អូនចង់តិចមក។ អឺអាកុយ បាទ ហើយចេញមកនេះភ្លាម ហើយនៅធ្វើអីនោះ? ប្រពន្ធហៅយកចោ អញគ្មានប្រពន្ធគ្មានកូនទេ ប្រពន្ធអញងាប់បាត់ហើយ។ អូ មកណា អើយ នេះពុនស្រីអូឯង មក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  អញគ្មានត្រូវការនិយាយមួយអាណា និយាយមួយឯងយីអាកុយ Yes sir សប្ថ្ងៃឯងរស់នៅជាមួយអញ ឯងពេញចិត្តរស់នៅឬក៏មិនពេញចិត្ត? បាទ អញចង់សួរមួយម៉ាត់ ហឹម ហើយឯងពេញចិត្តរស់នៅជាមួយអញឬក៏មិនពេញចិត្ត? មិនសួរចឹងកើត អើសួរកើត ឯងមានកិច្ចការ ឯងមានធ្វើមានមើលទេហ៎? មើលតើនេះ មើលអី គ្នាធ្វើការមួយថ្ងៃមួយថ្ងៃ ឯងមើលទឹកជ្រោះអីហ៎? ឯងមើលទឹកជ្រោះអីហ៎អាកុយ? ទេ បើមិនពេញចិត្តអ៊ំឯងចេះទៅ ម៉េចយកអីវ៉ាន់នេះចុះចេញតែហ្នឹងទៅ ខ្ញុំនៅវិញ។ ហេអូ ផ្ទះឯងហ៎? ផ្ទះឯងហ្នឹង? បាទ ផ្ទះអញ ផ្ទះអញ ផ្ទះអ៊ំឯង អើ ស្ទីឌីយោ CTN សោះ ផ្ទះឯង សាឯង ផ្ទះឯង ផ្ទះនៅព្រៃប្រារ ផ្ទះអាក ផ្ទះនៅព្រៃប្រារ ផ្ទះណានងវិញ យកព្រៃធ្វើផ្ទះហ៎? ហើយឥឡូវហ្នឹងអញសួរឯងចេះហ៎ ពេលឯងដាក់តួឯងមានសួរអញទេហ៎អាកុយ? បាទ អាណាខ្លះនៅជាមួយអញទេ? នឹងអាណាខ្លះ នឹងអាណាមកសួរអីខ្ញុំ ខ្ញុំដឹង អូ ឯងនៅផ្ទះជាមួយអញ ឯងអត់ដឹងទេហ៎? ហើយអ៊ំឯងអ្នកមានលុយហៅជ្រួមកអត់ដឹងទេ ណែ ឯណា អាណាខ្លះអ្នកអញ បាទ ខ្ញុំថាពូមកខ្ញុំនេះចា អានេះកុំទៅ យ៉ាលងទឹក លងអីទឹកនេះ អញហក់ជ្រោនៅផ្ទះសម័យ ហើយមើលមើលសិតតែឆ្នាំងអ៊ុត សិតតែទូរស័ព្ទ ហើយទៅឈរហ្នឹងតិចបាត់ទូរស័ព្ទហ្នឹងមកមកឆាប់ដៃ ហើយដៃ អីអានោះវាប្រធី ដៃស្អិតណាស់ អាដៃស្អិត នេះអានេះអានោះមិនសង្ស័យជាតិស្ករឡើងហ្នឹង លើលើថោ អញកពលមុខណាស់ឲ្យគេខ្ចីលុយរាប់សិបរយនាក់ ហើយគិតមើលមើល ខ្ញុំឆ្ងល់អ៊ំឯងអ្នកមានប៉ុណ្្នឹងដែរ យកប្រពន្ធប៉ុណ្្នឹង អេ អ៊ំឯងមានចលុយ គេអត់មានកំណត់ស្អី អូ ឯងចេះបដៅអញ ឯងចេះបដៅណា អញបោះទៅនោះនៅឲ្យកពើស៊ីលើអានេះ បោះទៅនោះបើមិនធ្លាក់ឡើយ ហើយមើលខោវា មើលខោ មើលខោវា ហឺ ស្អីឯងនោះ អានោះមកស្អីនោះ ឯងមើលមើល សួរ បាទ មានសួរ បាទ មួយណែ មានសួរលោក ជួយតាណា ជួយតាណា មកហ្នឹងថាចង់ជួបសេដ្ឋី នេះ នេះគាត់នេះ ថាម៉េច មិញថាម៉េច? គាត់នេះ គាត់ ចុះអញសេដ្ឋីហ៎ មិនទៀតហើយ? បាទ អញ្ចឹងបានខ្ញុំរៀបសួរ មកចេះមក បាទ ទៅត្រេនត្រនត្រេនត្រនមែនមកអី មកហ្នឹងគឺថាអត់ទេ តែប៉ុណ្ណេះដឹងក្រ មិនបាច់សួរថាមានទេ អូ មុខហ្នឹងមុខក្រ បាទ ទោះបីឯងប្រាប់មានក៏អញអត់ជឿដែរ បាទទេ ទោះខ្ញុំអត់ដែលអួតអញ្ចឹង ដែលអួតថាខ្ញុំល្អណាស់ ណែ ប៉ុន្តែកុយបែកវិញមកមិញ មកផងម៉េច មកផងម៉េច? បាទ ណែ ខាងនោះជានាងផ្ទះ អមែនទេ មកផងមានការអី មកហ្នឹងថាមកផងខ្ចីលុយកាក់ខ្លះ ប្រពន្ធខ្ញុំឈឺ យកទៅពេទ្យគេថាវាកើតពឹសអាចកុក ឥឡូវមកថាខ្វះខាតលុយកាក់បន្តិចតួច សុំជួយខ្ញុំផង ខាតលុយអីអាកុយ បាទ ឯងមើលមុខអានេះអាចឲ្យខ្ចីបានទេហ៎? បានហើយអ៊ំ ណែ ឲ្យចាបានណា មើលមុខមើលមាត់ផង អាចឲ្យខ្ចីបានទេ? ជប់ ប្រពន្ធឈឺ ប្រពន្ធឈឺមែន កើតពឹសអាចកុក ឈឺ ឈឺមែន ឈឺមែនទេ? បាទ បាទ កុំភ្លេចភាគរយ ភាគរយអង្គអាខ្ចីហ្នឹងមានភាគរយចឹងទៀត អត់អីទេ ចាំខ្ញុំឲ្យ អាណាឲ្យ បាទ ឲ្យ អើ បាទ បើសិនឯងមើលអាក្រិនឯងមើលមើល សំឲ្យខ្ចីបានទេ? ឲ្យបាន អត់ទេមុខប៉ុណ្ណឹងបានទេអូន? បាន លុយនេះអូន មកទុកអីយកទៅកាន់ទៅទាំងដល់ទុកភ្លាមទុកភ្លាមទុកភ្លាមខ្ញុំគៀនណី បើសិនជាវាឯងអាចឲ្យខ្ចីបាន ចូលឲ្យវាផ្និតមេដៃ ថែមមេជើង ហាត់តលេខាឆ្មាក្បត់កតុយណែ តែធ្វើឲ្យវាផ្ដិតមេដៃ ផ្ដិតមេដៃ គេបានចៃបានប្រមាណឲ្យទៅលោកមាន យកបាន យកម៉ានចៃម៉ានយកភាគរយម៉ាន ឥឡូវចែខ្ចី10000ដុល្លារ ថែមប្រពន្ធលោកសេដ្ឋីឲ្យមួយទៀត ថែមលោកអូយកមកណែ សុំចៃ5000បានហើយ យក10000ណា យក10000តខ្ញុំចៃ10000 លុយឯង10000ហ្នឹងលុយឯង លុយឯង គេ លុយឯងលុយឯង លុយឯងលុយ លុយនេះ លុយអ៊ំនេះ អញ អូឯងចេះធ្នមអញ យូរឯងយូរយូរឯងដឹកចិត្តប្រាអាពីនេះឯង លុយអ៊ំនេះ អញ លុយអ៊ំនេះ អើនិយាយច្បាស់អ៊ំហ៎សេដ្ឋី សេដ្ឋី ផ្ដិតមេដៃតើ5000អញឲ្យ5000 បាទ មក 5000 អបឲ្យវា គ្រប់ហើយលុយម៉ាញ់គ្រាន់ធ្វើអញ្ចឹងគ្រប់ហ្មង បាទអរគុណណាស់លោកណែខ្ញុំផ្ដិតមេដៃឲ្យឈ្មោះខ្ញុំណាវ៉ានី អេហើយណាវ៉ានីទៀតមុខមើលបែល យកមក តា ចុះអរគុណហើយ តែចុះយកណាសងហើយណាសង អត់ទេតាប្រពន្ធខ្ញុំជាខ្ញុំរសងវិញហើយ អញ្ចឹងហ៎? បាទ ហើយចុះប្រពន្ធមកឈឺរហូតទៅមិនទៅ ចុះណាដឹងមនុស្សយើងណាចង់ឈឺរហូត អើឲ្យទៅយកមើលមុខដឹងតែឲ្យហើយ ជាគេឯងធានាខុសត្រូវហើយណា បាទ ឯងទទួលស្គាល់អាក្រិន បាទ យល់ តើតើ ហើយលោកសេដ្ឋី ប្រពន្ធឯងជាហ៎? បាទចាំប្រពន្ធជាណែណែ បានលុយទៅនៅទៅទៀតមិន អត់យកទេ ហើយយកទៅ ឆ្ងល់ដែរ ស្អីនោះហ៎? ស្អីគេហ្នឹងហើយ ចាឯងទាញស្អីមិញ? មិនទាញអី ចាញ់ឃើញទាញស្អីមើលមើលមើលអញមើល ទាញលុយចា អូឃើញហើយឃើញហើយ គាត់ឲ្យខ្ញុំចាយលេងចា អឺម្ចាស់ទ្វារអើយបើកផ្ទះបន្តិច អូម្ចាស់ផ្ទះបើកទ្វារចា អូមិនលើកដៃ អរគុណអរគុណ ទៀត អត់ថយចេញថយចេញ ជំរាបសួរលោក អូ ចាអូមិនអូមិនស្ទឹងអីទេចា ហើយទៅណាមកណានាង ទៀត យីឲ្យស្អាតប៉ុណ្ណឹង ជំរាបសួរចា ស្អាតប៉ុណ្ណឹងដែរអត់មានការងារធ្វើនាង? អត់ទេ អត់តបាននិយាយមកផង អត់មានការងារធ្វើ ចាំធ្វើអ៊ំឯង ហ៎ ចាំធ្វើអ៊ំឯងមិន ធ្វើការមួយអ៊ំឯង នេះស្គូដូច អឺសុំទោសលោក សុំទោសលោកសថៃមែន បាទ អេឯប្រាប់ផងឯប្រាប់ផងអាកុយប្រាប់ផង ហើយសថៃ ណាសថៃសុំខ្ចីលុយ អីលោកសេដ្ឋីចាំចៃលុយ ខ្ញុំមិនក្រតែវាអត់បង អាក្រិន បាទឥឡូវឯងត្រួតពិនិត្យមើលមនុស្សនេះម្នាក់ម្នាក់ម្នាក់នេះទៀត ច្អល់ច្អល់សុបលោកមកខ្ញុំនៅចា ពិនិត្យមើល អេឆាយស្អីនៅខ្ញុំឯកសារសត្វអី ក្លែកនាំអាវុធខុសច្បាប់ សាច់ឈាមនេះសម្បុរសម្បករៀងនេះ អើយទៅអាមុនសាច់ឈាមកើតមកឲ្យងំនេះ ឲ្យគេទៅម៉ែវាឲ្យគេទៅឲ្យគេទៅ ឲ្យ អើយឲ្យគេទៅឲ្យគេគេរួចទៅ សាច់ខ្ញុំស្អាតដោយសារខ្ញុំហូបបាកាសហ្នឹងណា អូឡាតេចា អូណែគេអ្នកគ្រាន់បើដែរគេមានលុយដល់ហ្នឹងហ្នឹង សមោចវាផុង អូអីបាននេះសាច់ផុក ទេចង់និយាយសមោចហ្នឹងវាឲ្យវាជាប់សាច់ខ្ញុំហ្នឹង ឥឡូវចាអើយកុំឲ្យខកពេលយូរ បាទតាផ្ដិតមេដៃផ្ដិតមេដៃ ផ្ដិតមេដៃទៀត ខ្ចីបាន ផងខ្ចីលុយ ឥឡូវបងប្រត់ប្រស្គាល់ជាតិប្រានអនតាត់នាងក្រលៀងបំភ័ន្តចិត្តក្បែរចិត្តពេលសាមានលាឋានស្នេហា មេដៃផ្ដិតមេដៃ ផ្ដិតមេដៃទៀត ខ្ចីបាន ផងខ្ចីលុយ ណែមកហ្នឹងប្តីអីទទួលដឹងឮធំត្រូវហ៎មកខ្ចី អូមកកាផ្លេប្តីខ្ញុំទទួលខុសត្រូវតនីហ្នឹងហើយ បាក់ខ្ញុំមិនសងប្តីខ្ញុំអ្នកសងជំនួសទៀត ខ្ចីបាន ខ្ចីតិចតួចទេបង ប្រហែលជា10000ដុល្លារហ្នឹង អីខ្ចីដល់កមើលយើងធនាគារ ធ្វើអីធ្វើអី ផ្ដិតមេដៃ ចាំមិនផ្ដិតមែនតែនទៀតជន់ជើង ផ្ដិតឲ្យស្រួលបួលត្រឹមត្រូវណា កុំឲ្យជន់មេដៃគ្នា អើអីណាណាផ្ដិតឡៃណា ផ្ដិតឡៃនេះ អូ នេះ អា ងាប់អើយក្រុមក្លៀក អញចំណេញដល់ហើយអើយ ណាខាងនេះមួយទៀត អត់ទេផ្ដិតឲ្យយូររំយូរមកបណ្ដោយអា ស្អីគេមកស្អីគេមកអត់យកមក គេមកជួយខ្ញុំនៅស្អែក ឲ្យ អញព្រមឲ្យគេធ្វើចឹងដែរ នេះខ្ញុំដែរ អញចង់លមួលកំពើ បិទគៀកចឹងដែរ មកនេះ មកនេះ ខ្ញុំផ្ទះមេដៃណាកណ្ដា អអអនេះកណ្ដានោះ នេះអញខាងគ្រួនេះយ៉ាប់វិញនេះ រតនា នេះ ធំដូចអាការ៉េនចឹង ហ្នឹង ចុះឯងដាក់ធ្វើដូចអាក្រិន អត់គៀកដូចមិញទេ រេគៀកមិនកើត មានប្រពន្ធថ្មី គៀបហ្នឹងស្ដាច់កលោកឈាមផង។ អរគុណចា 10000 ហ្នឹងហើយប្តីខ្ញុំធានាណា ចា អរគុណ ជំរាបលាទាំងអស់គ្នា ចា ជំរាបលាទៅអាអូន។ បាទ អេអាអូនអត់តត់នឹងអាអូនហ្នឹងណា ចា 10000 ហ្នឹងអាចរត់រួចទេ? រត់បានសេរីមកស្រឡាញ់ រត់រួច អូ រត់រឿងនេះមុខនេះរត់រួចហើយ លឿនទេ? លឿន ខ្ញុំត្រល់ អូ លឿនមែនណា ចា ទៅហើយ ជំរាបលា អរគុណ។ រត់លុយមកឲ្យ ហ៎ យកលុយមកឲ្យ អាឥឡូវឃើញថាពីរនាក់ហើយដែលខ្ចីទៅ អញសង្ឃឹមលើពួកឯងទាំងពីរនាក់អាចមើល ខ្ញុំធានា ចិត្តសបល់សបក រូបរាងអាចសងយើងបាន អញសង្ឃឹមលើឯង។ ក្តារស្នាមអីត្រឹមត្រូវហ្នឹង មេឃុំមេភូមិមានដឹងលឺណា ចែមិននិយាយចឹងវិញ ផ្ដិតមេដៃហើយនេះ យើងធ្វើតែខ្លួនឯង ចុះមានតែម្ចាស់មេដៃឯងហី យើងធ្វើតែខ្លួនឯង អើស្ដាប់ប្រយោគអត់បានទេ ហើយសំដីតែច្រែកហ្នឹង មកទៅមកអញ តាមធ្វើបន់ប្តី7ថ្ងៃហើយ សំណោះអើយ សំណោះឃើញទឹកហោ សំណោះប្តីទឹកងាប់ ហេតុអីក៏ងាប់យូរឆាប់ម៉េច ខ្ញុំមិនទាន់អស់ចិត្តផង ប្តីអើយ ប្តី អើយ អឺអើយ បាទ ផ្ទះហ្នឹង ផ្ទះហ្នឹង ហ្នឹងហើយ ហី ហើយចោតដូចដែមជ័យអីកំពុងតែសពប់សពូនមែន? បាទ ទីកន្លែងនេះគេម៉េចអីម៉េច មកឯងមើលមើលហ៎ រ៉ែដែរហ្នឹង ហៀបសួរ អាហ្នឹង ផ្ទះហ្នឹង ផ្ទះហ្នឹង ហ្នឹង ចូលផ្ទះខ្ញុំមកមានគោរព ខ្ញុំសិតជាម្ចាស់ផ្ទះអីបានតិចអត់ទេនេះ ណា ណែនាំថោកចឹងគេណា ខ្ញុំមកមានថោក ចូលចូលក៏ចូល ថោកមែន បានឯងស្អីហៅម្ចាស់ផ្ទះអីនៅឯអត់ ឯងមិនស្អីហៅអាក្រិននេះចេះនាំអញមក ចាស់អើយ សុំផ្លូវដើរ ចេះដើរឡើង អើមានកាយ អាមិនកុំចូលមកឯងហ្នឹង អូយ ឆ្លើយមានណាម៉ៃ មានកាយហ៎ អចូលទៅ ហើយមានកាយហ្នឹងមកអត់ចេះជំរាបសួរម្ចាស់ផ្ទះអី ណ អញជំរាបសួរទៀត សួរ អើល្អអូន ហើយចោះគាត់នេះមិនហ្នឹង អូន សេដ្ឋី សេដ្ឋីថោកចឹង មិនទៅថោកថ្លៃវិញអាក្រិន ខ្ញុំជាម្ចាស់ផ្ទះមិនបានអី ជំរាបសួរខ្ញុំ ខ្ញុំយកទឹកយកអីឲ្យភាសានេះ ឲ្យអញជំរាបសួរទៀត ឯងប្រាប់មើល ឯងប្រាប់មើលមើល បាទ គាត់ជាអ្នកមាននៅក្នុងស្រុកភូមិ ចា ជំរាបសួរអ្នកមាន អ្នកក្រអីតែងតែខ្ចីលុយខ្ចីកាយគាត់ អូ អញ្ចឹងកិច្ចសន្យាថ្ងៃដែលកំណត់យើងបានមកដល់ហើយ ឯណាអ្នកខ្ចីលុយ អាកុយអាក្រិន អ្នកខ្ចីលុយ អើមកអ្នកណាអ្នកខ្ចី ប្តី ប្តី ប្តីហុងណា ប្តីខ្ញុំ ប្តី ចា អាល្អ 5000 ដុល្លារ 5000 ដុល្លារ 5000 ដុល្លារ ទាំងការទៅប្រាក់ 5000 ដុល្លារទាំងការទៅប្រាក់បូក ប្តីខ្ញុំជពាក់លុយលោកសេដ្ឋីហ៎ បាទ ជពាក់ អូ អញ្ចឹងសុំមើលមេដៃតិច អីមិនមេដៃខ្ញុំផង មេដៃប្តីខ្ញុំតា មេដៃប្តីក៏ដោយ ស្អីក៏ដោយ ប៉ុន្តែថាឥឡូវប្តីនឹងទៅណានេះ? ប្តីខ្ញុំងាប់ ហ៎ ចប់ចឹង អ៊ំឯងងាប់ទៅទៀតលុយហ្នឹងទៅ ហេ អានេះប្តីផ្ដាស់មិនចេះហ៎ ប្តីខ្ញុំងាប់ ប្តីងាប់ ប៉ុន្តែស្នាមមេដៃនេះត្រូវទៅសង កុំភ្លើពេកណា មេដៃនៅណានៅហ្នឹងសង កុំថោកពេក អាថោក ចា ឯងគេអីគេឯងថានេះគេឯងថាអាក្រិន ឯងក៏ថោកម៉េច គេថាឯងធានាខុសត្រូវ ឯងធានាខុសត្រូវអាកុយ ខ្ញុំធានា ធានាតែធានាដល់ពេលដែលវានៅរស់ បើវាងាប់អាណាទៅធានា ទៅងាប់ទៅតាមដែរ អារឿងធានាវាមិនអីប៉ិន ចាប់អាអ្នកវេធានា រៀបសួរពូ បាទ មើលទៅប្តីខ្ញុំខ្ចីលុយ បាទ ហើយមេដៃប្តីខ្ញុំហើយឲ្យខ្ញុំសងខ្ញុំវាអត់ត្រឹមត្រូវ ហើយមកម៉េចឥឡូវប្តីនឹងម៉េច? ប្តីខ្ញុំងាប់បាត់ហើយ បាទ ឥឡូវបងសុកចិត្តឲ្យងាប់ទៅទៀតហើយ អេវា លុយអញ លុយអញអានេះ ណែចេះ លុយអញ ជប់ ហ៎ មិនដល់ថ្នាក់ស្លាប់ទៅទៀតទេ សម្ព័ន្ធភាពគ្រួសារណាគាត់ជាមេគ្រួសារអ្នកទទួលខុសត្រូវហ្នឹង ផ្លូវច្បាប់យើងមិនអាចគេចវេះបានទេ ព្រោះប្តីខ្ញុំអ្នកខ្ចីអ្នកណាខ្ចីអ្នកហ្នឹងសង ខ្ចីអ្នកហ្នឹងសងមែន ប៉ុន្តែយើងមានសម្ព័ន្ធភាពគ្រួសារ បានន័យថាយើងរស់នៅជុំគ្នា ហ្នឹង ភាពទទួលខុសត្រូវត្រូវតែមាន។ ប្តីខ្ញុំអត់មានជាប់សាច់ឈាមខ្ញុំអីបានទេ អត់ជាប់សាច់ឈាមទេ ប៉ុន្តែណានេះនិយាយផ្លូវច្បាប់ បើនិយាយផ្លូវពុទ្ធសាសនាវិញ កុំចង់បានទ្រព្យសម្បត្តិគេ នាំតែបាបកម្ម ហ្នឹង ត្រូវធ្វើ ចាំឲ្យខ្ញុំសងទៅ ចាំមាន ហេ ហើយថ្ងៃណាបានមាន? រឿងមានឬក្រ រឿងមានឬក្រជំនុំនេះចោះ ប៉ុន្តែខ្ញុំគាត់ដោះស្រាយ មានណាដឹងថាមានទេ អាកុយអាក្រិន បើគ្មានលុយសងនៅក្នុងបញ្ជី100របស់យើងទេ រឹបអូសផ្ទះសម្បែងទ្រព្យសម្បត្តិទាំងបានយកទាំងអស់ យកទៅ យកទៅ យកណា ហើយយកទឹកជ្រោះយកដែរ អេ យកធ្វើអីទឹកជ្រោះ ហើយយកឆ្លក់ងាប់។ ឥឡូវនេះខ្ញុំបកគលផ្ទះហ្នឹងឲ្យ ខ្ញុំចូលតែខ្លួននេះ ហើយហើយយើងត្រូវរឹបអូសយក ត្រូវរឹបអូសយក អាកុយអាក្រិន មករឹបអូសអី យកខ្ញុំ ខ្ញុំនៅនឹងទៅ នៅនឹងមិនអី កាខ្ញុំនៅមួយអ៊ំឯង លោកម្ចាស់ រឹបអូសយកផ្ទះនេះ ហើយចេះទៅ កុំយកផ្ទះខ្ញុំ អត់មានផ្ទះនៅ ប្តី បើប្តីគ្នាស្លាប់ទៅហើយ អ៊ំអើយ ចុះលុយហ្នឹង ចុះលុយអញវាគិតមិន អាកុយ លុយអញនេះទៅ ខ្ញុំសុខចិត្តទៅនៅមួយលោកសេដ្ឋី ខ្ញុំអត់ប្រកាន់ទេ ហេ យ៉ាងម៉េចដែរនេះ ហ្នឹងហើយ អាចដែរតើអ៊ំឯង អាចជាប់គុក ហ៎ អាចជាប់គុក តែមិនទៅចឹងវិញអាកុយ ដឹងអី ហ៎ ប្រពន្ធគេ អូ គេប្តីងាប់ទៅប្រពន្ធគេវិញ មិនចេះនេះ ម៉ាយចូលស្ដីទៅដឹងត្រឹម ឥឡូវតោះយើងចាត់ទុកថានៅចម្ពាក់ ថ្ងៃណានាងមានលុយសងយើង ថាចាំមានចាំសង ខ្ញុំអត់ថោកទេ ងាប់ បើមិនទាន់មានទៅទីមិន ថ្ងៃណាមាន ហើយ ថ្ងៃណាដឹងមានណា ដឹងថ្ងៃណា អាណាដឹងវាសនាមនុស្សហ៎ អូ ចាំមានចឹងងាប់អី គាត់ចាំបាច់ខ្ចីលុយ អ្នកណាខ្ចីមួយទៀតទៅទៀត ទៀតមកមួយទៀត អើ មួយលោកហើយ លោកហេតុអីជពាក់គេតាំងពីហួសដល់ងាប់ ជីវិតនេះចប់តែចប់។ ចាស សូមអរគុណច្រើនក្រុមផ្លាញ់។ ខ្ញុំសម្ដែងទៅមានការលើលុះខ្ពស់ទៀត សម្ដែងនឹងកាយវិការអក្រាពិរុទ្ធ សូមមេត្តាខន្តីផង ចា អរគុណចា។ ឥឡូវបងប្រត់ប្រស្គាល់ជាតិប្រាន អាងអន់តាត់នាងក្រលៀងបំភ័ន្ត។